រាយក y... yeah. ូនហើយរងចាក់បាកិនស្រូវខ្លាជាទីតាំងផលិតគ្រឿងងៀនដធំបាបំផុតមួយសវាកុមព្រៃមតវលមកកាន់នេតិព័រមមានជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard ប្រិយមិត្តបងប្អូនអាចឧបត្ថម្ភ Admin Standard បានតាមរយៈការសេនស្តា មហាជនមានការព្យាយផ្អើលយ៉ាងខ្លាំងក្រោយទទួលបានព័ត៌មានពីសមន្តរាជចម្រោះចោទបង្ក្រាបបានក្រុមមੁក្រតុជនផលិតនឹងជួញដូរគ្រឿងញ ِين ដល់ធំសម្បើមបាទអស់ចាមួយនៅក្រុងបាទស្វាយរៀងដែលចាប់រឹបអូសវត្ថុតាំងសងសៃគ្រឿងញ ِين ជាងមួយតោននិងធ្លាំងផលិតគ្រឿងញ ِين មួយកន្លែងករណីនេះគឺសមន្តរាជមន្ត្រីប្រចាំក្រឹងញ ِين និងសមាតតិកិច្ចផ្សេងទៀតបានសហការឡោមព័ទ្ធនិងបង្ក្រាបតាំងពីសប្តាហ៍មុនមកម្ល៉េះមិនទាន់ចប់នៅឡើយទេបើតាមប្រភពពីមន្ត្រីសមាតតិកិច្ចដែលសុំមិនបញ្ចេញឈ្មោះបានឲ្យដឹងថាសមាតតិកិច្ចមន្ត្រីប្រចាំក្រឹងញ ِين នៃអគ្គសនងការរដ្ឋាភិបាលជាតិបានបង្ក្រាបក្រុមអุกក្រិតជនជួញដូរក្រឹងញ ِين នៅរាជធានីភ្នំពេញហើយបានធ្វើការសាកសួររហូតឈានដល់ កំណត់មុខសញ្ញាទីតាំងស្តុកសារធាតុគ្រឹងញិនមួយកន្លែងនៅក្នុងក្រុងស្វាយរៀងទើបមានការពន្លត់បាទអភិបាលសាខាប្រតិបត្តិការប្រតិបត្តិការខាងលើនេះដឹកនាំกองកម្លាំងសហការមានមន្ត្រីជំនាញនៃការិយាល័យប្រចាំក្រុងគ្រឹងញិននៃស្នងការដ្ឋានนครบาลខេត្តស្វាយរៀងសម្រពសម្រួលដោយលោកព្រះរាជអាជ្ញារងនៃអាយកការអមសាលាដំបងខេត្តស្វាយរៀង ជាម្ចាស់ទឹកដីចុះពីនិតឃ្លាំងមួយកន្លែងដែលមានស្លាកយីហោម៉ាស៊ីនកិនស្រូវបាទតូចតែពេជ្រត្រូវក្រុមហ៊ុនតូចតែពេជ្រ import export ដែលមានទីតាំងជាប់ផ្លូវជាតិលេខ1ស្ថិតនៅភូមិស្វាយសង្កាត់ចែកក្រុងបាទស្វាយរៀងតែម្ដងបានរកឃើញគ្រឿងញៀនដែលផលិតសម្រាប់បាទជាងមួយតោនៅនេះ ប្រភពដដាលបានបញ្តតទៀតថាការចោស្សបងក្រាបនៅវេលាម៉ោង8:10នាទីបាយប់ថ្ងៃទី4ខែកក្កដាឆ្នាំ2022នៅចំណុចក្លៀងរោងម៉ាស៊ីនកិនស្រូវតូចតែពេជ្រស្ថិតនៅភូមិសវាយសង្កាត់ជែកក្រុងស្វាយរៀងខេត្តស្វាយរៀងរកឃើញវត្ថុតាងសងសាយគ្រឿងញៀនប្រមាណជាង1តោននិងខອດខ្លួនជនសងសាយបានចំនួន7នាក់ក្រោយពីធ្វើការសាកសួរចម្លើយលឺជនសងសាយ ទៅហ៊ានដល់កំណត់ទីតាំងឃ្លាំងផលិតគ្រឿងញៀនដល់ធំមួយកន្លែងផ្សេងទៀតប្រពន្ធរដ្ឋឯកបានបន្តទៀតថានៅវេលាម៉ោងប្រមាណ7ព្រឹកថ្ងៃទី5ខែកក្កដាឆ្នាំ2022កម្លាំងសមត្ថកិច្ចចម្រុះសម្របស្របស្រួលដោយលោកព្រះរាជអាជ្ញារងនៃឯកាអមសាលាដំបងខេត្តស្វាយរៀងចុះទៅឆែកឆេរឃ្លាំងមួយកន្លែងនៅចិត្តចំណត់កំណត់ចាស់ស្ថិតនៅភូមិចុងប្រែក សង្កាត់ស្វាយរៀងលັດតផលរកឃើញវត្ថុតាងម៉ាស៊ីនគ្រឿងចាក់បាទស្វាយប្រវត្តិសម្រាប់ផលិតគ្រឿងញ ِين ដ៏ធំកំពុងដំណើរការយ៉ាងសកម្មផលិតគ្រឿងញ ِين និងបុគ្គលិកวิศវករផលិតគ្រឿងញ ِين ជំនឿចិត្តចំនួន7នាក់និងបុគ្គលិកជំនឿចិត្តផ្នែកចំនួន5នាក់ផ្សេងទៀតតែកិនទៅនឹងករណីខាងលើនេះលោកតូចបូលីវ៉ា អភិបាលរងនៃគណៈអភិបាលខេត្តស្វាយរៀងនិងបាននឹងជាប្រធានលេខាធិការដ្ឋានត្រួតពិនិត្យគ្រឿងញៀនខេត្តបានប្រាប់ក្រមនិសាព័រមានថាករណីនេះមកចាស់សំណុំរឿងគឺនគរបាលមន្ត្រីប្រឆាំងគ្រឿងញៀនក្រសួងមហាផ្ទៃជាអ្នកគ្រប់គ្រងដូច្នេះសូមរងចាំខាងក្រសួងផ្ដល់ព័ត៌មាននិងរបាយការណ៍លទ្ធផលលម្អិត គូបញ្ជាជ <Sellt>. ួនផងបានថ so si ាចាប់តាំងពីម៉ោង8:00ថ្ងៃទី4ខែកក្កដាឆ្នាំ2022រហូតដល់ព្រឹកថ្ងៃទី11ខែកក្កដាឆ្នាំ2022នេះពុំទាន់ទទួលបានព័ត៌មានលម្អិតអំពីលັດតផលនៃការបងក្រាបបាទល្មើសគ្រឿងញៀននៅឡើយទេដោយសមត្ថកិច្ចដាក់កម្លាំងយាមកាមទីតាំងទាំងពីរខាងលើយ៉ាងយកចិត្តទុកដាក់ចំណាយព័ត៌មាននៅទីនោះ ក៏មិនតែបង្ហើបឲ្យដឹងថាក្រុងកាងងារសមន្តតិកិច្ចកំពុងបើកការស្រាវជ្រាវតាមប្រម៉ាញ់មេខ្លងនិងប៉ាពូអូក្រតជនផល្លិតនិងជួយដោសារធិធានញិនដល់ខុសច្បាប់នេះដូច្នេះសមន្តតិកិច្ចទីនោះមិនអាចផ្ដាល់រូបភាពជន់សងសាយនិងវត្ថុតាមបានទីហើយក៏មិនអនុញ្ញាតឲ្យមានការចោលផ្សាយឬឡាយបានជាដាច់ខាតតាមប្រពុបព័រមានពីមន្ត្រីប្រចាំក្រុងញិន ដែលសុំមិនបញ្ចេញឈ្មោះបានប្រាប់ថាសារធាតុផ្សំដែលត្រូវចាប់យកមានជាង200តោនផងដែរអូប្រិមត់អើយបាទគ្រាន់តែសារធាតុផ្សំ200តោនប្រិមត់បាទដកស្រង់ចេញពីសាបរមានបាទកោះសន្តិភាពបាទដកស្រង់ចេញពីកោះសន្តិភាពណាចាប់បានគ្រឿងញៀនជាង1តោន ន <Nâng> ba... ba... ឹងសារធ ba... -bon, -bon, -bo -bon, ba -ba ាត Sonic... ុផ្សំគ្រឿងញៀនបាទជាង200តោនបាទបើផលិតម្លឹងម្លឹងព្រៃមាត់បាទស្លាប់អស់បាទអរគុណដល់បងបងមានសមត្ថកិច្ចបាទលើកដៃស្ពះបងបងមកអរគុណច្រើនណាស់បងបងបាទបងក្រាបបាននេះគឺជួយជាតិធំធេងណាស់នេះគឺជាការពិតបាទបើសុនជាបងបងមិនអាចចាប់បានតើមិនដឹងជាប៉ះពាល់ បាទប្រទេសជាតិយើងយ៉ាងដូចបដិទេបើក្រាន់តែគ្រឿងផ្សំសារធាតុញាន200តោនហើយប្រិមတ်បាទ200តោនអូបាទអរគុណដល់បងបងមានសមត្ថកិច្ចឲ្យសមជួនពបងបងឲ្យជួយតែសកសវណ្ណធិភាពមកនៅក្នុងការបំពេញកាតព្វកិច្ចជួនជាតិមេត្តាភូមិនិងប្រជាជនបាទជួនពបងបងមានសមត្ថកិច្ចដែរចោះទៅបង្ក្រាបបញ្ហាគ្រឿងញាននេះគឺអត់ទាស់បាទខ្ញុំ បាទសบายចិត្តរកអវ័យថ្លែងមិនបានទេព្រិមិតបាទអរគុណមែនតេនបាទអរគុណមែនតេនបងបងបាទសិនជាមិនមានការបង្ក្រាបទេបាទចប់បាទប្រជាជនមិនដឹងជាប៉ះពាល់យ៉ាងណាបាទក្មែងៗណាបាទក្មែងៗមិនដឹងប៉ះពាល់យ៉ាងណាអូបាទព័ត៌មាននេះបាទជាព័ត៌មានបាទក៏ក្រៅតែម្ដងព្រិមិតបាទ នៅក روان សារធាតុផ្សំនេះបើតាមព័ត៌មានបាទដែរបង្ហើបណាសូមមិនបញ្ចេញឈ្មោះណាបាទគាត់បានប្រាប់ថាសារធាតុផ្សំដែលត្រូវចាប់យកមានជាង200តោនប្រហែលបាទ200តោនអញ្ចឹងអធិតုံးទៅនឹងព័ត៌មាននេះយើងរងចាំតាមដានបន្តទៀតបាទរងចាំតាមដានបន្តទៀតចាំមើលថាតើមានការពាក់ពន្ធអ្វីខ្លះបាទឥឡូវនេះក៏ពងតែបើកការស៊ើបអង្កេតបាទ យ៉ាងកក្រឹកកក្រែងហើយប្រិយមិត្តបាទដើម្បីតាមចាប់បាមេខ្លងបាទតាមចាប់មេខ្លងអញ្ចឹងតេតោងតនឹងបាព័រមៀននេះបងប្អូនចូលរួមបញ្ចេញមតិយោបល់បាម្នាក់មួយផងហើយបើសិនជាលើកទៅលឺលួសត្រូវខុសដល់ប្រការណាមួយនោះក៏សំខាន់តែអភ័យទោសបើសិនជាពេញចិត្តនឹងការផលិត ប <Gãi> <cái> ាទជាវីដេអូថ្មីថ្មីទៀតនោះសូមកុំភ្លេចចុច Like ចียวឬក៏ Subscribe ជាចុងក្រោយបាទសូមជម្រាបលា